សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកនូវសារព័ត៌មានមួយដែលទាក់ទងទៅនឹងយានដ្ឋានកាយឆ្នៃដំឡើងយានយន្តតើមានព័ត៌មានអ្វីដែលទាក់ទងទៅនឹងយានដ្ឋានកាយឆ្នៃយានយន្តនៅពេលនេះសូមបងប្អូនទាំងអស់គ្នាទៅទស្សនានិងសម្ដាប់ជាមួយខ្ញុំក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រាប់ឲ្យអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធចុះត្រួតពិនិត្យនិងលុបបំបាត់យានដ្ឋានជួសជុលនិងយានដ្ឋានកាយឆ្នៃដំឡើងយានយន្តដែលគ្មានច្បាប់អនុញ្ញាតឲ្យអស់ពីប្រទេសកម្ពុជានៅត្រឹមឆ្នាំ2019នេះបើយោងតាមលទ្ធផលនៃកិច្ចប្រជុំបូកសរុបលទ្ធផលការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកនាថ្ងៃទី3ខែធ្នូម្សិលមិញនេះរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រាប់ឲ្យសមត្ថកិច្ចនៅតាមរាជធានីខេត្តនិងមន្ត្រីជំនាញទាំងអស់ត្រូវបានចុះត្រួតពិនិត្យហើយលុបបំបាត់នៅយានដ្ឋានជួសជុលកែឆ្នៃនិងដំឡើងឲ្យអស់ដែលនៅសល់21ទីតាំងគ្មានច្បាប់អនុញ្ញាតការដាក់ចេញវិធានការនេះគឺដោយសារតែការកែឆ្នៃនិងជួសជុលខុសបច្ចេកទេសបានបង្កឲ្យមានគ្រោះថ្នាក់និងមានបញ្ហាដល់សុខភាពចរាចរណ៍ផងដែរដូចនេះក្រសួងបានដាក់អស់ fanovat ក្នុងការលុបបំបាត់ឲ្យអស់ត្រឹមចុងខែធ្នូឆ្នាំ2019នេះនឹងត្រូវធានាឲ្យបានថាចាប់ពីឆ្នាំ2020តទៅយានដ្ឋានកែឆ្នៃដំឡើងនិងជួសជុលទាំងអស់ត្រូវមានច្បាប់ត្រឹមត្រូវបើយោងតាមរបាយការណ៍របស់គណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានឲ្យដឹងថាបច្ចុប្បន្ននេះកម្ពុជាមានយានដ្ឋានជួសជុលនឹងយានដ្ឋានកែឆ្នៃដំឡើងយានយន្តសរុបចំនួន3556កន្លែងមានច្បាប់អនុញ្ញាតចំនួន2795កន្លែងនិងអត់ច្បាប់អនុញ្ញាតចំនួន761កន្លែងក្នុងនោះមានយានដ្ឋានជួសជុលចំនួន3281កន្លែងមានច្បាប់អនុញ្ញាតចំនួន2541កន្លែងនឹងអត់ច្បាប់អនុញ្ញាតចំនួន740កន្លែងនិងយានដ្ឋានកែឆ្នៃដំឡើងមានចំនួន275កន្លែងមានច្បាប់អនុញ្ញាតចំនួន254កន្លែងនិងអត់ច្បាប់អនុញ្ញាតចំនួន21កន្លែងអូខេចឹងទៀតតទៅនឹងយានដ្ឋានកែឆ្នៃយានយន្តនិងជួសជុលរថយន្តដែលក្រសួងសាធារណការនិងដឹកជញ្ជូនបានចេញសន្និបាតឲ្យលុបបំបាត់រាល់យានដ្ឋានទាំងឡាយណាដែលគ្មានច្បាប់អនុញ្ញាតក្នុងឆ្នាំ2019នេះជាដាច់ខាតអូខេចុះសម្រាប់ព័ត៌មានដែលខ្ញុំបានលើកឡើងនៅខាងលើត្រូវបានបញ្ចប់ពីត្រឹមនេះជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំជាពិសេសជួយបងប្អូនចង់តាមដានព័ត៌មានប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរូបកណ្ដឹងដើម្បីខ្ញុំបាទសូមអរគុណសូមជម្រាបលា